សូមគោរពជំរាបសួរម៉ែបងប្អូនជាទីមេត្រីបាទថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញរថយន្តមួយគ្រឿងទៀតហើយគឺជាប្រភេទរថយន្ត Highlander ឆ្នាំ2002បាទជាប្រភេទរថយន្ត6ម៉ាស៊ីន Limited Full Option ពណ៌ទឹកប្រាក់បងប្អូនណាបាទរថយន្តនេះគឺជាប្រភេទរថយន្តដែលយើងបានរៀបចំហើយជូនបងប្អូនហើយយើងស្រាប់តែម្ដងបងប្អូនបាទយើងជាមួយនឹងការដាក់ឈ្នន់បាទជាមួយនឹងការសម្ដោសបកកង់ជូនបងប្អូននិងធ្វើការសម្អាតបងប្អូនជូនបងប្អូនរួចស្រេចតែម្ដងបាទតាយើងអាចតាមដានទាំងអស់គ្នាបាទជាមួយរថយន្តតើមានតើរថយន្តនេះនៅមានសភាពថ្មីនិងស្អាតស្អាតកម្រិតណាបងប្អូនណាបាទជាមួយរថយន្តដែលខ្ញុំនឹងធ្វើការបង្ហាញនេះគឺបាទភ្ជាប់មកជាមួយនឹងពលកាងបងប្អូនណាពលកាងហើយមានឈ្នន់បងប្អូនហើយសបកកង់នេះគឺសបកកង់ថ្មីបាទនៅថ្មីមែនតើបងប្អូនណាថ្មី 98% បងប្អូនណាបងប្អូនយកទៅប្រើចំនួនប្រហែលជា7ឆ្នាំឬ3ឆ្នាំដោយមានបញ្ហាដែរបងប្អូនណាបាទឥឡូវយើងទៅកលែកទៅមើលទឹកថ្នាំមួយជុំទាំងអស់គ្នាបាទទឹកថ្នាំនេះគឺជាប្រភេទទឹកថ្នាំនៅភ្លឺរលោងមែនតើបងប្អូនណាទឹកថ្នាំនៅភ្លឺរលោងស្អាតស្អាតបាទជាប្រភេទយន្តប៉ុងមួយនេះយន្តនេះជាប្រភេទយន្តប៉ុងមួយបាទដែលបងប្អូនជឿជាក់ថាជាប្រភេទយន្តដែលមានភាពសន្សំចិត្តបាទសន្សំចិត្តបងប្អូនណាបាទសន្សំចិត្តជាសង្កកាប្រើប្រាស់តើឥឡូវយើងបន្តទៅទៀតបាទខាងក្រោយនេះមានរីដូបាទភ្ជាប់មកជាមួយរីដូបាទរីដូបាទដូដែលយើងអាចដាក់បានមួយចំនួនពាក់ព័ន្ធនឹងកាយក្លិននៃមួយចំនួនណាបងប្អូនណាឬក៏យើងអាចទុកសម្ភារៈអីដើម្បីមកវាប្រៀបធ្លាក់យើងអាចប្រើបានវីដេអូនេះបងប្អូនណាដូចនេះទីក្រោយនេះគេមានដូចសាក់ថ្មមួយទៀតដែរបងប្អូនណាបងប្អូនអាចជាប្រើបានព្រោះការដូចសាក់ថ្មបាទហើយយើងនេះមកមើលផ្នែកខាងក្នុងនេះម្ដងបាទក្នុងនេះជាប្រភេទអីមានlimited ហ្នឹងចឹងហើយវាភ្ជាប់មកជាមួយនឹងប្រភេទគេហៅរបស់ JBL បាទរបស់ JBL ហើយពូកស្បែកមកជាមួយណាហើយនឹង Formica ឈើបងប្អូនណា Formica ឈើបាទស្អាតស្អាតតែម្ដងបងប្អូនណាឯនៅធ្វើវិញយើងទៀតនេះក៏ជាប្រភេទរបស់ JBL ដែរបងប្អូនណាជាប្រភេទរបស់ JBL ដូចគ្នាបងប្អូនបាទហើយនៅពូកនេះគឺនៅស្អាតមែនតើបាទពូកស្បែកនេះពូកបាទពូកស្បែកខាងក្រោយនេះបាទឥឡូវយើងកលែកទៅមើលផ្នែកខាងមុខម្ដងបងប្អូនណាយើងតាមដានទៅមើលទាំងអស់គ្នាបាទខាងមុខគឺមានប្រភេទរបស់ JBL ដូចគ្នាបាទហើយនឹង Formica ជាមួយនឹងកាយបូតុងជាកញ្ចក់បាទគ្រប់គ្រងនឹងជាកញ្ចក់បាទហើយនឹងខាងនេះមានកាយចុចអូតូបងប្អូនអាចសេរេបាទងាយស្រួលក្នុងការសេរេឡើងចុះកម្ពស់ហើយទៅមុខទៅក្រោយបានបាទបាទហើយខាងនេះគឺ Formica បាទខាងស្នូកកដាលនេះហើយមានភាពស្អាតស្អាតមែនទែនបាទបាទឥឡូវយើងក៏លេចមកមើលផ្នែកតាប្លូបងប្អូនណានេះមីញ៉េរបស់វាជាប្រភេទមីញ៉េ CD6 បងប្អូនណាមីញ៉េ CD6 ជាមួយនឹងគេហៅប្រភេទភ្ជាប់ជាមួយនឹងទៅនឹងបាស JBL បងប្អូនណាបាទហើយនឹងជាមួយនឹង Formica ស្រស់ស្អាតមែនតើបាទសុខហុំគេហៅហុំប៉តអីបាទ Formica គឺមានភាពស្រស់ស្អាតមែនតើហើយនឹងជាមួយនឹងនេះនៅដៃចង្កូតបាទគាត់ជាប្រភេទដៃចង្កូតស្បែកដែរហើយយើងមកមើលកាឡូរបស់វាបាទកាឡូរនេះរថយន្តនេះប្រើជាង100,000ម៉ាយទេបងប្អូនណាយើងជាប្រភេទរថយន្តដែលនៅសភាពស្អាតស្អាតហើយបងប្អូនណាជាប្រភេទរថយន្តដែលឆ្នាំប៉ុណ្ណេះបាទហើយនៅកាឡូរប៉ុណ្ណេះស្ទើរតែជាប្រភេទរថយន្តដែលនៅសភាពស្អាតហើយបងប្អូនណានៅសភាពគុណភាពខ្ពស់ដែរឥឡូវយើងងាកមកមើលបន្តទៀតជាមួយនឹងម៉ាស៊ីនបងប្អូនណាបាទយើងមកមើលផ្នែកប្លុកម៉ាស៊ីននៃរថយន្តនេះម្ដងបាទបងប្អូនឃើញស្អាតហើយណាបងប្អូនឃើញក្នុងវីដេអូនេះហើយគឺប្លុកម៉ាស៊ីនក៏គឺនៅសភាពស្អាតស្អាតបាទបាទនៅស្អាតស្អាតហើយនេះម៉ាស៊ីនកំពុងតែដំណើរការបងប្អូនណាបាទហើយខ្ចៅខ្ចងក្លុកកលៀតវាគឺនៅថ្មីបងថ្មីគឺសភាពថ្មីបាទសំបីតែនេះតែនៅហើយតែសំងនេះបាទកោសំងនោះក៏នៅថ្មីដែរបងប្អូនណាគឺនៅថ្មីបាទអត់មានជ្រេះអត់មានឆេះទេបាទយើងយកនេះប្រើតែដល់យើងនេះប្រើតិចបងប្អូនណាបាទនេះបងប្អូនក៏លុកកលៀតគឺថ្មីតែម្ដងខ្សែខ្ចូលមកវាបាទខ្សែខ្ចូលហើយនៅយន្តនេះបាទអញ្ចឹងជាចុងក្រោយបងប្អូនដែលមានបាទតែចំណាប់អារម្មណ៍ឬក៏មានសំណួរផ្សេងៗបងប្អូនអាចចំណាក់ចំណងតាមរយៈឆាតក៏បានឬក៏បងអូនអាចចំណាក់ចំណងលេខតាមរយៈលេខទូរស័ព្ទដែលពួកយើងបានដាក់ជូន
ข้างเรือนี้ก็บานบาดสมอคุณสมจมเรียบเรียบบุคคล